រយៈពេលត្រឹមតែ1ម៉ោងបន្ទាប់ពីបើកផ្សារនៅក្នុងព្រឹកនេះតម្លៃហាងឆេងមាសមានការធ្លាក់ចុះយ៉ាងខ្លាំងរហូតដល់ទៅ65ដុល្លារនៅក្នុងមួយអោនឬស្មើ78ដុល្លារនៅក្នុងមួយតម្លឹងក្រោមភាពតានតឹងនៅតំបន់មជ្ឈិមបូព៌ាមានការវាយប្រហារឡើងខ្លាំងជាងមុន។ សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំគុណណាន់ជាអ្នកវិភាគព័ត៌មានរបស់ក្រុមហ៊ុន GFG Investment។ នៅថ្ងៃទី18ឧសភា2026នេះខ្ញុំនឹងធ្វើការជម្រាបជូនក៏ដូចជាតាក់ទងទៅនឹង update ទៅលើបំរែបំរួលថ្លៃនិងព្រឹត្តិការណ៍ទីផ្សារផងដែរជាមួយនឹងតម្លៃហាងឆេងមាសនៅក្នុងព្រឹកនេះដែលវាបានបើកផ្សារជាមួយនឹងតម្លៃ4545ដុល្លារនៅក្នុងមួយអោនវាបានធ្លាក់ចុះរហូតដល់តម្លៃ4480ដុល្លារនៅក្នុងមួយអោនពោលគឺទំហំ65ដុល្លារដែលវាបានធ្លាក់ចុះបើយើងគិតជាតម្លឹងវិញគឺវាមានការធ្លាក់ចុះតាំងពីតម្លៃ5475រហូតដល់តម្លៃ5397ដុល្លារនៅក្នុងមួយតម្លឹងដែលស្មើនឹង78ដុល្លារដែលវាបានធ្លាក់ចុះអញ្ចឹងការធ្លាក់ចុះទៅលើតម្លៃទីផ្សារមាសនៅក្នុងព្រឹកថ្ងៃច័ន្ទនេះគឺដោយសារតែរងសម្ពាធព័ត៌មានកាលពីចុងសប្តាហ៍ដោយសារតែមានការកើនឡើងវិញនៃកម្ដៅសង្គ្រាមក៏ដូចជាកម្ដៅនៃភាពតានតឹងនៅក្នុងតំបន់មជ្ឈិមបូព៌ាអញ្ចឹងតាក់ទងទៅនឹងអ្វីដែលបានកើតឡើងនៅក្នុងចុងសប្តាហ៍រហូតមកដល់ព្រឹកនេះគឺមានការវាយប្រហារមួយចំនួននៅក្នុងតំបន់មជ្ឈិមបូព៌ាដូចជាតាក់ទងនឹងការវាយប្រហាររបស់អ៊ីស្រាអែលទៅលើប្រទេសលីបង់រហូតដល់មានការសម្លាប់មេបញ្ជាការម្នាក់ជាមួយនឹងកូនស្រីម្នាក់របស់លោកអាយុ17ឆ្នាំហើយមួយវិញទៀតគឺតាក់ទងទៅនឹងការវាយប្រហារដ្រូនទៅលើខាងអារ៉ាប់រួមដែលបណ្ដាលឲ្យមានភ្លើងឆាបឆេះនៅក្នុងរោងចក្រនុយក្លេអ៊ែររបស់ប្រទេសមួយនេះអញ្ចឹងតាក់ទងទៅនឹងអ្វីដែលបានកើតឡើងកាលពីចុងសប្តាហ៍រហូតដល់ព្រឹកនេះគឺជាហានិភ័យមួយដែលបានកើតឡើងខ្លាំងជាងមុនបន្ទាប់ពីមានការអនុវត្តបទឈប់បាញ់ក៏ដូចជាមានសភាពស្ងប់ស្ងាត់ក្នុងរយៈពេលចុងក្រោយនេះអញ្ចឹងក៏បានធ្វើឲ្យតម្លៃមាសគឺមានការរងសម្ពាធដែលបានធ្វើឲ្យតម្លៃនេះវាមានការធ្លាក់ចុះរហូតដល់តម្លៃ4480ដុល្លារនេះឯងមួយវិញទៀតបើយើងមើលទៅលើគូភាគីរវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់ក៏នៅតែមានភាពតានតឹងនៅឡើយដែរអញ្ចឹងតាក់ទងទៅនឹងការគម្រាមកំហែងរបស់លោកដូណាល់ត្រាំទៅលើប្រទេសអ៊ីរ៉ង់នៅក្នុងការឲ្យទទួលយកកិច្ចព្រមព្រៀងសន្តិភាពជាមួយនឹងសហរដ្ឋអាមេរិកបើពុំដូច្នោះទេសហរដ្ឋអាមេរិកនឹងធ្វើការវាយប្រហារនៅក្នុងទ្រង់ទ្រាយណាមួយអញ្ចឹងជាមួយនឹងការព្រមានក៏ដូចជាការគម្រាមរបស់លោកដូណាល់ត្រាំគឺលោកបានបញ្ជាក់អំពីពេលវេលាថាអ៊ីរ៉ង់ជិតដល់ពេលវេលានៅក្នុងការឆ្លើយតបជាមួយនឹងកិច្ចព្រមព្រៀងរបស់សហរដ្ឋអាមេរិកដែលបានដាក់ឲ្យអ៊ីរ៉ង់ហើយខណៈដែលអ៊ីរ៉ង់ក៏បានឆ្លើយតបមកវិញផងដែរគឺនៅក្នុងលក្ខខណ្ឌមួយមិនចុះញោមនោះឡើយដោយឆ្លើយតបអំពីផែនការនៅក្នុងការគ្រប់គ្រងទៅលើច្រកសមុទ្រហូម៉ូសរបស់ខ្លួនជាមួយនឹងការយកថ្លៃពីការដឹកជញ្ជូនឆ្លងកាត់ច្រកមួយនេះអញ្ចឹងទាំងអស់នេះហើយគឺសុទ្ធតែជាភាពហានិភ័យក៏ដូចជាភាពតានតឹងទៅលើបញ្ហាភូមិសាស្ត្រនយោបាយនៅក្នុងតំបន់នេះដែលធ្វើឲ្យពិភពលោកទាំងមូលមានការព្រួយបារម្ភយ៉ាងខ្លាំងជាពិសេសតម្លៃប្រេងនៅតែបន្តកើនឡើងដែលព្រឹកនេះតម្លៃប្រេងស្ថិតនៅក្នុងតម្លៃ107ដុល្លារនៅក្នុងមួយបារ៉ែលដូច្នេះវាជាប្រភពហានិភ័យមួយដែលបង្កើតឲ្យមានក្តីកង្វល់សម្រាប់ពិភពលោកជាពិសេសសេដ្ឋកិច្ចជាសកលតែម្ដងបើសិនជានៅតែបន្តបែបនេះទៀតនោះអញ្ចឹងតាក់ទងទៅនឹងហានិភ័យតម្លៃប្រេងនៅតែបន្តឡើងនឹងបង្កើតឲ្យមានអតិផរណាកាន់តែខ្ពស់អញ្ចឹងធ្វើឲ្យតម្លៃមាសអាចនឹងមានឱកាសនៅក្នុងការធ្លាក់ចុះវិញផងដែរសរុបមកសម្រាប់ទីផ្សារមាសនៅក្នុងពេលបច្ចុប្បន្នគឺនៅតែរងសម្ពាធជាមួយនឹងបញ្ហាភូមិសាស្ត្រនយោបាយគឺនៅក្នុងមជ្ឈិមបូព៌ាដដែលលុះត្រាតែតាក់ទងទៅនឹងចំនួននៅក្នុងតំបន់មួយនេះត្រូវបានដោះស្រាយឬក៏បន្ធូរបន្ថយទៅលើភាពតានតឹងនោះឱកាសមាសអាចនឹងមានការងើបឡើងវិញពុំដូច្នោះទេបើសិនជាស្ថានភាពនៅតែបន្តតានតឹងបែបនេះមានការគម្រាមកំហែងទៅវិញទៅមកមានការវិវហាគ្នាទៅវិញទៅមកដដែលនោះចឹងតម្លៃមាសអាចនឹងរងសម្ពាធអាចនឹងរងឥទ្ធិពលពីព្រឹត្តិការណ៍មួយនេះដែលអាចធ្វើឲ្យមានឱកាសក្នុងការធ្លាក់ចុះបន្ថែមទៀតអញ្ចឹងសូមបងប្អូនធ្វើការតាមដានឲ្យបានទៅដល់ជុំវិញបញ្ហាក៏ដូចជាព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងមជ្ឈិមបូព៌ារាល់ព័ត៌មានទាំងអស់នេះសូមបងប្អូនធ្វើការតាមដានឲ្យបានទៅដល់ជាមួយនឹង Channel Telegram របស់ក្រុមហ៊ុន GFG Investment ដែលយើងតែងតែធ្វើការ update ជាប់ជាប្រចាំផ្សារភ្ជាប់ជាមួយនឹងព្រឹត្តិការណ៍ព័ត៌មានជាក់ស្ដែងតែម្ដងអរគុណបងប្អូនអរគ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សម្រាប់ព័ត៌មានបន្ថែមក៏ដូចជាចំណេះដឹងផ្សេងៗទាក់ទងនឹងការវិនិយោគទៅលើទីផ្សារមួយនេះសូមបងប្អូនធ្វើការទំនាក់ទំនងមកកាន់ក្រុមការងារតាមរយៈលេខទូរស័ព្ទក៏ដូចជា page របស់ក្រុមហ៊ុនសូមអរគុណសូមជម្រាបលា។ Thank